ាត់តាមទីផ្សារវត្តមនីសាគរក្នុងចិត្តត្រេកអរសំដៅទៅភូមិកំណើតកាត់ពោតឆ្លងស្ទឹងកាត់ចំការពោតខំដើររះរូតតាមចំការមកកាន់រត់ដើរវស្សាគង្គាថ្លាយងពន្លឺមេគង្គនាំខ្ញុំទៅភូមិកោះប្រាំងទីកោះនោះហើយដែលខ្ញុំជុំពាក់ដូចយរតេះបាំងនៅកណ្ដាលផ្លូវក្រហូបក្លិនផ្កាណាគ្រីពេលក្រៃរាល់ពេលទីត្រីដូចក្លិនត្រីពេលបបក្នុងអក្រាថាឲ្យបងទៅលុងលុងឥឡូវបើឲ្យប្រណីក្លិនផ្កាណាគ្រីនារីកោះប្រាំងបងសូមរួមរាក់ស្មោះស្ម័ងនឹងណាគ្រីស្រីបងណាញ់បងមកក្នុងពេលរាត្រីបានត្រឹមសំដី